របៀបដាក់អាស័យដ្ឋាននៅក្នុង App Pinterest ជាដំបូងបងចូលទៅក្នុង App Pinterest រួចចុចពាក្យថា You រួចចុចពាក្យថា Address ដើម្បីដាក់ទីតាំងបានសូមបងចូលទៅកាន់ App VTS ជាមុនសិនរួចចុចពាក្យថា Warehouse ចុចលើឃ្លាំងខ្វាងជើផ្លូវគោករួចចុចលើតម្រង App Pinterest បន្ទាប់មកចុចពាក្យថា Copy Address រួចត្រឡប់ទៅកាន់ App Pinterest វិញចុចលើអក្សរចិនដែលនៅខាងក្រោមរួចចុចពាក្យថា Allow Pass ត្រង់ចំណុចនេះបងលុបអក្សរដែលនៅខាងក្រោមគេរួចត្រឡប់ទៅកាន់ App VTS វិញចុច Copy ត្រង់នេះរួចយកទៅ Pass ត្រង់ចំណុចដែលបានលុបមុននេះដូច្នេះបងអាចចុចតាមខ្ញុំបានមុននឹងបងធ្វើការ Save សូមបងត្រួតពិនិត្យនិងផ្ទៀងផ្ទាត់ជាមួយគំរូក្នុង App VTS ជាមុនសិនជៀសវាងការខុសលេខកូដព័ត៌មានឬទីតាំងឬមួយវិញទៀតបងអាច Screenshot សួរក្រុមការងារ VTS ក៏បានពិនិត្យរួចរាល់សូមបងចុចលើក្រឡំដែលមានពណ៌ក្រហមដើម្បីធ្វើការ Save ហើយបងចុច Tick លើពាក្យ Default រួចជាការស្រេចអរគុណចំពោះការគាំទ្រសេវាកម្មរបស់ VTS